بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ហាឌីសទី359តទៅទៀតនៅក្នុងគីតាបនេះហើយហាឌីសនេះជាហាឌីសចុងក្រោយនៅក្នុងជំពូកណាពួកជំពូកនេះវាមានហាឌីសច្រើនមែនទែនដែលលើកឡើងពាក់ព័ន្ធទៅនឹងការឲ្យតម្លៃមនុស្សចាស់ណាការគោរពចាស់ព្រះធិចាអីហ្នឹងគឺមានហាឌីសច្រើនមែនទែនអញ្ចឹងនេះជាហាឌីសចុងក្រោយនៅក្នុងជំពូកនេះហើយعن أنس بن مالك رضي الله عنه قال قال رسول الله صلى الله عليه وسلم ما أكرم شاب شيخا لسنه إلا قيض الله له من يكرمه عند سنه رواه الترمذي وقال حديث غريب ចឹងតាមពិតហាឌីសនេះគឺជាហាឌីសដាយីហ្វណាចឹងសួរថាតើនៅក្នុងហាឌីសនេះបានប្រាប់អ្វីខ្លះអំពី أنس بن مالك رضي الله عنهគាត់បាននិយាយថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមមានប្រសាសន៍ថាម៉ាអក្រមាសាប៊ុនឆៃខានីសិននេះគ្រប់ក្មេងរាល់ក្មេងដែលគាត់ឲ្យតម្លៃដែលគាត់លើកតម្កើងមនុស្សចាស់នោះអ៊ីឡាកៃយ៉ដឡោះលហូមិនយុគ្រីមហូអិនដេសិននេះនោះគឺអល់ឡោះតាឡានឹងឲ្យនឹងកាត់ត្រាឲ្យមានអ្នកផ្សេងលើកតម្កើងគាត់ឲ្យតម្លៃគាត់ពេលគាត់ចាស់វិញចឹងមានន័យថាម៉េចមានន័យថាពេលដែលគាត់នៅជាវ័យក្មេងគាត់ឲ្យតម្លៃមនុស្សចាស់ដោយសារតែមនុស្សចាស់គាត់មានបទពិសោធន៍ឬមួយក៏គាត់មានអាយុច្រើនជាងឬក៏អាចថាមនុស្សចាស់នោះគាត់ជាអ្នកចេះដឹងជាអ្នកឯមអ៊ូឡាមាឬក៏អាចថាគាត់ជាអ្នកមានតួនាទីនៅក្នុងសង្គមគាត់ជាតួនជាហកម្មឬក៏ជាអ្វីមួយដែលគាត់មានតួនាទីនៅក្នុងភូមិក៏ដោយណាគាត់ជាមនុស្សចាស់អញ្ចឹងយើងឲ្យតម្លៃគាត់យើងអះអាងគាត់យើងទៅវោទោណាយើងចង់និយាយថាយើងស្ដាប់ការទូលមានដ៏ល្អល្អរបស់គាត់យើងឲ្យតម្លៃគាត់យើងចាំឲ្យតម្លៃមនុស្សចាស់បណ្ដោយណានោះគឺអល់ឡោះសុបហានាហូវតាឡានឹងឲ្យមានអ្នកផ្សេងណាឲ្យតម្លៃគាត់វិញនៅពេលណាដែលគាត់ចូលវិញចំណាស់ទៅហើយប៉ុន្តែហាឌីសនេះគឺជាហាឌីសដាយីបហាឌីសសូហីពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមយើងរៀនកាលពីលើកមុននោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថាឡៃសាមីនណាមិនឡាំយ៉ារហាំសឺហ្គីរណាវ៉ាយ៉ារិហ្វស៊ើរហ្វាកាប៊ីរណានេះនប៊ីសានប្រាប់នៅក្នុងហាឌីសសូហីមានន័យថាមិនដើរទៅតាមមេគីឬក៏តាមសុនណាហ៍របស់យើងនោះទេគឺអ្នកដែលមិនបានស្រឡាញ់អាណាស្រឡាញ់ចំពោះក្មេងរបស់យើងហើយ عارف شرفه كبيرنا ហើយមិនដឹងពីតម្លៃមិនឲ្យតម្លៃមនុស្សចាស់របស់យើងចង់និយាយថាអ្នកដែលមិនឲ្យតម្លៃមនុស្សចាស់ណាអាចថាគាត់ប្រហើនអាចថាគាត់មើលប្រមាថមើលងាយជួនពេលខ្លះគាត់គិតថាមនុស្សចាស់មិនមានចំណេះដឹងមនុស្សចាស់គាត់ចង់និយាយថាគាត់មានវប្បធម៌តិចតួចណាស្ដួយស្ដើងឬមួយក៏យ៉ាងម៉េចណាអីគាត់មើលងាយមនុស្សចាស់គាត់មិនឲ្យមនុស្សមិនឲ្យតម្លៃមនុស្សចាស់នោះទេយ៉ាងចឹងគឺច្បាប់អ៊ីស្លាមមិនឲ្យយើងធ្វើអញ្ចឹងទេឲ្យយើងគោរពនិងឲ្យតម្លៃមនុស្សចាស់បើទោះបីជាមនុស្សចាស់ហ្នឹងគាត់មិនចេះក៏ដោយអ្នកគាត់មិនបានរៀនសូត្រក៏ដោយអញ្ចឹងយើងត្រូវឲ្យតម្លៃគាត់ព្រោះគាត់ឃើញភ្នែកថ្ងៃមុនយើងគាត់មានបទពិសោធន៍ច្រើនជាងយើងគាត់អាចដឹងរយៈជ្រៅច្រើនជាងយើងណាយើងក្មេងអញ្ចឹងយើងត្រូវឲ្យតម្លៃមនុស្សចាស់យើងកុំធ្វើដូចអ្នកខ្លះអ្នកខ្លះមើលងាយមនុស្សចាស់ក៏ដោយណាឃើញតែមនុស្សចាស់គាត់មិនចេះមនុស្សចាស់ហ្នឹងគាត់ក្រ
ណាជីវភាពដុនដាបមើងងាយគេអានឹងអត់ត្រូវទេណាអ៊ីស្លាមមិនឲ្យយើងមើងងាយគេទេណាមិនឲ្យយើងគេហៅថាប្រមាថទៅចំពោះអ្នកដទៃទេឲ្យយើងឲ្យតម្លៃគ្នាឲ្យយើងនេះចេះយោគយល់គ្នាឲ្យតម្លៃគ្នាជាមនុស្សណាបើគាត់ជាមនុស្សចាស់យើងត្រូវឲ្យតម្លៃគាត់ជាមនុស្សចាស់ណាត្រូវអះទីរមគាត់ទៅឲ្យតម្លៃគាត់លើកតម្កើងគាត់អីអញ្ចឹងទៅនឹងគឺច្បាប់អ៊ីស្លាមប្រាប់យើងឲ្យយើងធ្វើអញ្ចឹងពីព្រោះណាប៊ីប្រាប់ក្នុងហាឌីសមុនលិនលើកណាណាប៊ីក៏ថាឡៃសមិនណាមិនលំយរហាំសរីរណាវាយារិហ្វសារហ្វាកាប៊ីរីណាយ៉ាងចឹងនៅក្នុងច្បាប់អ៊ីស្លាមគឺប្រាប់យើងណែនាំយើងជាអ្នកដែលមានវ័យក្មេងនេះឲ្យលើកតម្កើងអ្នកណាដែលមានអាយុច្រើនជាងណាមានអដាបមានសីលធម៌មានសុជីវធម៌មានអខ្លោកជាមួយនឹងមនុស្សចាស់ណាប្រសិនបើយើងមិនមានសីលធម៌ជាមួយនឹងមនុស្សចាស់ទេណាមិនមានអខ្លោកល្អទេមិនមានអាកប្បកិរិយាល្អទេបើទោះបីជាមួយមនុស្សចាស់ក៏ដោយជាមួយក្មេងក៏ដោយមិនមានសីលធម៌ក្នុងខ្លួនទេគេមិនឲ្យតម្លៃយើងទេបើទោះបីជាយើងចេះដល់ណាក៏ដោយយើងមានឋានៈបែបណាក៏ដោយណាខ្ពង់ខ្ពស់យ៉ាងណាក៏ដោយបើយើងគ្មានសីលធម៌ទេគឺគេមិនឲ្យតម្លៃយើងទេណាសីលធម៌គឺសំខាន់មែនទែនអញ្ចឹងច្បាប់អ៊ីស្លាមបង្កប់ប្រើឬមួយក៏ប្រាប់នឹងណែនាំក្មេងឲ្យមានសីលធម៌ជាមួយនឹងមនុស្សចាស់ណាចេះឲ្យតម្លៃចេះគោរពឲ្យលំទោនចំពោះគាត់ចង់និយាយថាឲ្យតម្លៃមនុស្សចាស់នឹងឯងអហាដាវសល្លឡោះអាឡានាប៊ីណាមូហាម៉ាឌវ៉អាឡាអាលីហ៊ីវសោះបីវសឡាមូអាឡៃគុំវរ៉ហ្មាតុលឡោហ៊ីវបរកាតូ